ឥឡូវនេះសៀវភៅ The Wealth of Nation ទ្រព្យសម្បត្តិប្រជាជាតិរបស់ Adam Smith អ្នកប្រាជ្ញសេដ្ឋកិច្ចអង់គ្លេសមុននឹងបង្រៀនពី Adam Smith គឺជាសៀវភៅ Origin នៅលើទូទួលខ្ញុំមាននិយាយប៉ុន្តែអត់ខ្ញុំយល់ថាมันល្អដូចនៅទីនេះដោយសារនៅទីនេះទី1ខ្ញុំសរសេរដាក់លើក្តារខៀននៅចំណុចគោលគោលសួរថតទាំងខួរថតទាំងភ្នែកយកចកខួរទី2នៅលើទូទួលខ្ញុំអត់មានពេលច្រើនទេអញ្ចឹងនៅទីនេះខ្ញុំមានពេលខ្ញុំថតអញ្ចឹងថតតាមលំដាប់និយាយតាមជាលំដាប់លំដោយជាប្រព័ន្ធទី3នៅលើទូទួលមានសំណួរខ្លះនាំខ្ញុំទៅដល់រឿងផ្សេងក្រៅពីអាដាមស្មីតអញ្ចឹងទៅវាពិបាកមុននឹងបង្រៀនពីអាដាមស្មីតខ្ញុំនិយាយអំពីប្លង់សៀវភៅនេះទើបយើងក្តោបយល់ពីសៀវភៅនេះអាដាមស្មីតជាអ្នកណាអាដាមស្មីតគឺជាកំពូលអ្នកប្រាជ្ញសេដ្ឋកិច្ចនៅលើលោកដែលតាំងពីកើតមនុស្សលោកមកដល់ពេលនេះយើងអត់ទាន់មានអ្នកប្រាជ្ញសេដ្ឋកិច្ចណាដែលធំផុតលេខលើអាដាមស្មីតទេអររាប់លានឆ្នាំទៅមុខទៅទៀតប្រហែលជាពិបាកនឹងរកអ្នកប្រាជ្ញសេដ្ឋកិច្ចណាដែលធំលើអាដាមស្មីតទៀតតាមការពិតទៅមានពីរអ្នកអាដាមស្មីតហើយនឹងកាលម៉ាក់ប៉ុន្តែពីរអ្នកនេះឈរនៅលើពលសេដ្ឋកិច្ចខុសគ្នាអាដាមស្មីតពលសេដ្ឋកិច្ចមូលធននិយមកាលម៉ាក់ពលសេដ្ឋកិច្ចសង្គមយមជាងខុសគ្នាពិភពលោកតាំងពីកើតមនុស្សលោកមកមកដល់សពថ្ងៃគឺភាគច្រើននេះលុបគឺសេដ្ឋកិច្ចមូលធនយើងឃើញតែសេដ្ឋកិច្ចសង្គមនិយមមួយរយៈខ្លីនៅស្រុកចិននៅសូវៀតនៅវៀតណាមនៅកូរ៉េខាងជើងនៅកម្ពុជាសម័យប៉ុលពតក្រោយពីប៉ុលពតហើយនឹងនៅអឺរ៉ុបខាងកើតម៉ុងហ្គោលីអញ្ចឹងសប្ងៃហ្នឹងសម័យប្រទេសហ្នឹងគឺសេដ្ឋកិច្ចមូលធនទាំងអស់ដោយអាដាមស្មីតទៅរាប់លានឆ្នាំទៀតមនុស្សលោកមិនអាចកាច់ទៅរកសេដ្ឋកិច្ចមើលទៅពីដូចជាគ្មានផ្លូវណាអាចទៅកាច់ទៅរកប្រព័ន្ធសេដ្ឋកិច្ចណាផ្សេងសពើនេះចាំងពលឺឲ្យរះភ្លឺមើលប្រព័ន្ធសេដ្ឋកិច្ចទាំងមូលសេដ្ឋកិច្ចមូលធនហើយប្រាប់ពីវិធីថាធ្វើម៉េចប្រជាជាតិមួយពីប្រជាជាតិក្រីក្រទៅជាប្រជាជាតិដែលមានការលូតសេដ្ឋកិច្ចដ៏អស្ចារ្យសៀវភៅនេះខ្ទោខ្ទេពេញផែនដីហើយត្រូវបានរដ្ឋនានារដ្ឋបរិសុទ្ធនានាយកទៅអនុវត្តនៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសរៀងៗខ្លួនខ្ញុំសង្ខេបប៉ុណ្ណឹងអំពីថាវាមិនមែនគ្រាន់តែសេដ្ឋកិច្ចរបស់ប្រទេសទេវាជាសេដ្ឋកិច្ចក្រុមហ៊ុនដែរនេះជាសេដ្ឋកិច្ចគ្រួសារដែរហើយអាដាមស្មីតគឺជាអ្នកប្រាជ្ញសេដ្ឋកិច្ចអង់គ្លេសហើយសៀវភៅនេះចេញនៅឆ្នាំ1776គឺនៅពេលដែលបង្កើតសហរដ្ឋអាមេរិកឆ្នាំបង្កើតប្រទេសអាមេរិកនឹងគឺជាឆ្នាំសៀវភៅនេះចេញពេលនឹងផ្អើលនៅក្នុងចំណោមពួកអ្នកប្រាជ្ញនិងរដ្ឋបរិសុទ្ធនានាពេលដែលអាដាមស្មីតមិនទាន់ចេញសៀវភៅគេអត់ដឹងថាអាដាមស្មីតជាអ្នកប្រាជ្ញទេគឺជាមនុស្សធម្មតាគាត់ស្លៀកពាក់ធម្មតាគាត់សាមញ្ញធម្មតាចឹងមានអ្នកណាដឹងថាគាត់ជាអ្នកប្រាជ្ញហើយជាមនុស្សអត់សូវចេះនិយាយស្ដីប៉ុន្តែដល់គាត់ខ្ជាក់ខួរគាត់ចេញពីសភៅនេះផ្អើលពេញប្រ
្រទេសអង់គ្លេសផ្អើលរហូតដល់ពេញពិភពលោកលើពេញពិភពលោកហើយពេលដែលសភៅនេះចេញអាដាមស្មីតត្រូវនាយករដ្ឋមន្ត្រីម្នាក់ឈ្មោះភីតជានាយករដ្ឋមន្ត្រីអង់គ្លេសមកជួបគាត់ដល់សាលាគាត់ជាសាស្ត្រាចារ្យពេលដែលមកជួបគាត់គាត់ពេលហ្នឹងគាត់មកក្រោយគេពេលហ្នឹងសាលាទាំងមូលនិងនាយករដ្ឋមន្ត្រីរៀបចំការជួបគាត់មិនឲ្យដឹងអត់មានពិធីអីធំប្រមាណទេប៉ុន្តែនាយករដ្ឋមន្ត្រីមកជួបគាត់ដល់កន្លែងពេលដែលមកដល់អាដាមស្មីតមកក្រោយគេគាត់អាដាមស្មីតមកដល់គឺសាលាគឺគ្រូនាយកនិងនាយករដ្ឋមន្ត្រីឡើងឈរដល់ឡើងឈរពួកគេអត់អង្គុយចុះទេពួកគេនៅតែឈរទៀតថាអាដាមស្មីតគាត់ជាមនុស្សសាមញ្ញគាត់អត់អង្គុយទេគាត់ចាំឲ្យនាយករដ្ឋមន្ត្រីអង្គុយមុនបានគាត់អង្គុយនាយកសាលារបស់គាត់អង្គុយមុនបានគាត់អង្គុយអញ្ចឹងគាត់អត់ព្រមអង្គុយនាយករដ្ឋមន្ត្រីក៏អត់អង្គុយនាយកសាលាក៏អត់អង្គុយទាំងអស់គ្នាក៏អត់អង្គុយថាអាដាមស្មីតថាសូមឲ្យលោកនាយករដ្ឋមន្ត្រីអង្គុយចុះទាំងអស់គ្នាអង្គុយចុះទើបគាត់អង្គុយចុះតាមក្រោយពេលហ្នឹងនាយករដ្ឋមន្ត្រីថាទេលោកគឺជាអ្នកប្រាជ្ញរបស់ខ្ញុំលោកអង្គុយអញ្ជើញអង្គុយមុនហើយអាដាមស្មីតក៏អង្គុយទើបគេអង្គុយខ្ញុំគ្រាន់តែរកណែនាំឲ្យស្គាល់ពីអ្នកប្រាជ្ញរូបនេះបន្តិចថាមហាសាលប៉ុណាយើងអានសភៅសេដ្ឋកិច្ចនានាវារះខួរយើងប្រប៉ុនភ្លឹងទៀនប៉ុនពូលម៉ាំងសុងប៉ុនពូលម៉ែតរះដូចនៅក្នុងផ្ទះប៉ុន្តែបើយើងអានសភៅអាដាមស្មីតវារះដូចពលឺព្រះអាទិត្យរះពេញមកផែនដីធ្វើឲ្យយើងមើលធ្លុះសេដ្ឋកិច្ចខ្ញុំធៀបឲ្យសាមញ្ញងាយយល់ប៉ុណ្ណឹង